ជំរាបសួរពុកម៉ែបងប្អូនពុកម៉ែបងប្អូនដែលកំពុងស្វែងរកជីសរីរាង្គដើម្បីធ្វើឲ្យដំណាំរបស់បងប្អូនលូតលាស់ល្អចេញត្រួយនឹងផ្កាកាន់ក្តឹបផ្លែច្រើនទិន្នផលខ្ពស់ផ្លែមានទម្ងន់មែនទេនេះណែខ្ញុំសូមណែនាំបងប្អូនពីជីសរីរាង្គមហានគរដែលផលិតនិងចែកចាយដល់ក្រុមហ៊ុន Solar Agriculture Co Ltd ក្រុមហ៊ុនយើងខ្ញុំមានរោងចក្រសម្រាប់ផលិតជីដែលតម្រូវតាមប្រភេទដំណាំនិងស្ថានភាពដីរបស់បងប្អូន ហើយកាន់តែពិសេសយើងមានមន្ត្រីជំនាញសម្រាប់ប្រឹក្សាយោបល់ក្នុងការធ្វើកសិកម្មរបស់បងប្អូននិងរបៀបប្រើប្រាស់ជីសរីរាង្គធម្មជាតិដែលផលិតដោយកូនខ្មែរមានស្តង់ដារបច្ចេកទេសកសិកម្មដែលទទួលស្គាល់ដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រុមហ៊ុនបានផលិតជីសរីរាង្គ100%ក៏ដូចជាជីសរីរាង្គគីមីដែលមានដូចជាជីគ្រាប់សរីរាង្គមហានគរជីទឹកមហានគរជីម្សៅមហានគរហ៊ុយម៉ិចជីម្សៅមហានគរអាមីណូបូកហ៊ុយម៉ិចជីគ្រាប់សរីរាង្គ 6M ជីទឹកសរីរាង្គ 6M ជីគ្រាប់សរីរាង្គ LPN និងជីទឹកសរីរាង្គ LPN ជីគ្រាប់សរីរាង្គជំនាន់ថ្មីជីគ្រាប់សរីរាង្គមនស្រែបន្លែស្រស់និងជីទឹកសរីរាង្គមនស្រែបន្លែស្រស់ជីគ្រាប់សរីរាង្គបូកគីមីមហានគរ10 10 30ជីគ្រាប់សរីរាង្គបូកគីមីមហានគរ27 15 5និងជីគ្រាប់គីមីសរីរាង្គបូកគីមី12 3 3កាន់តែពិសេសក្រុមហ៊ុនយើងមានមន្ត្រីបច្ចេកទេសសម្រាប់ប្រឹក្សាយោបល់ក្នុងការប្រើប្រាស់ជីសរីរាង្គពីខាងក្រុមហ៊ុនប្រសិនជាបងប្អូនមានចម្ងល់អាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះបាន។